ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាស់កាត់មុនពេញមុខអ្នកណាមិនខូចចិត្តគ្រាន់តែសាកវិចាសសាកល្បងវិធីសាស្ត្រប៉ុន្មាននេះមុខបាត់អស់រលីងតែម្ដងចាសបើសិនជាមានបញ្ហាកាត់មុនកុំភ្លេចនៅរូបមន្តតាមបែបធម្មជាតិឲ្យសោះប្រសិនបើអ្នកមានបញ្ហាកើតមុនលើមុខសូមសាកល្បងអនុវត្តទៅតាមចាស់វិធីខាងក្រោមធានាថានឹងមានប្រសិទ្ធភាព 100% តែម្ដងចាស់នឹងមានបញ្ហាកើតមុនចាស់សាកល្បងនៅរូបមន្តតាមបែបធម្មជាតិដែលរូបមន្តខាងក្រោមនេះយើងខ្ញុំនឹងចាស់ប្រាប់លោកអ្នកអំពីបញ្ហាវិធីបំបត្តិមុនបញ្ហាកើតមុននៅលើផ្ទៃមុខតែងតែធ្វើឲ្យយុវវ័យជាច្រើនមានអារម្មណ៍មិនស្រណុកចិត្តឡើយរាល់ពេលសម្លឹងទៅអ្នកដែលមានស្បែកមាត់រលោងគ្មានបញ្ហាមុនអ្នកពិតជាច្រណែននិងមិនពេញចិត្តចំពោះខ្លួនឯងដែលកើតមុនពេញមុខមានកត្តាជាច្រើនដែលបណ្ដាលឲ្យកើតមុនដូចជាបណ្ដាលមកពីអរម៉ូនភេទហ្នឹងចាស់ពេលពេញវ័យឬក៏កត្តាផ្សេងផ្សេងទៀតដូចជាភាពកង្វះជាតិខ្លាញ់និងធូលីនៅលើស្បែកមុខនិងកជាដើមក្រៅពីអ្នកវិទ្យាសាស្ត្រនិងឬក៏ប្រើផលិតផលនានាអ្នកដែលអាចកម្ចាត់ដោយប្រើវិធីសាមញ្ញចាស់សាមញ្ញងាយៗមួយចំនួនដោយសាក់ល្បងខ្លួនឯងបានផលដែរចាក់បានផងដែរដែលយើងនឹងណែនាំលោកអ្នកដូចខាងក្រោមនេះទី1គឺយើងត្រូវការចាស់ទឹកក្រូចឆ្មារទឹកក្រូចឆ្មារគឺសម្បូរទៅដោយវីតាមីន C ដែលអាចកម្ចាត់មុនបានច្របាច់ក្រូចឆ្មារស្រស់ដាក់ចូលចាស់ដាក់បានចំនួនប្រហែលជា2ស្លាបព្រាបាយរួចយកសំឡីផ្ដិតជូតត្រង់កន្លែងមានមុនទុកចោល20នាទីសឹងធ្វើការលាងសម្អាតចេញជាមួយនឹងទឹកធម្មតាគឺជាការស្រោចតែម្ដងអនុវត្តបែបនេះ2ទៅ3ដងក្នុងមួយថ្ងៃប្រមាណជាមួយសប្តាហ៍អ្នកនឹងឃើញពីភាពប្រែប្រួលនៅលើផ្ទៃមុខរបស់យើងនឹងថាវានឹងមានការថយចុះទី2គឺទឹកឃ្មុំវាអាចចាស់វាត្រូវបើចាត់ទុកជាឱសថបុរាណដ៏ឱសថធម្មជាតិដ៏ពិសេសដែលអាចកម្ចាត់មុនបានសូមផ្តិតទឹកឃ្មុំយកវាមកលាបថ្នមថ្នមលើកន្លែងដែលមានមុនហើយយើងទុកចោលរយៈពេល15ទៅ20នាទីរួចសឹងធ្វើការលាងសម្អាតចេញជាមួយនឹងទឹកក្តៅអ៊ុនៗគឺជាការស្រេចតែម្ដងចាស់វិធីសាស្ត្រទី2នេះក៏មានភាពងាយស្រួលដូចគ្នារយៈពេលតែ20នាទីរួចធ្វើការលាងសម្អាតចេញជាមួយនឹងទឹកក្តៅអ៊ុនៗគឺជាការស្រេចតែម្ដងរីឯទី3គឺខ្ទឹមសខ្ទឹមសវាមានសារធាតុស្ពន់ធរប្រឆាំងបាក់តេរីផ្សិតនិងមេរោគកាត់ខ្ទឹមសជាចំណិតរួចយកមកចាស់យកផ្នែកខាងតិចនោះមកដាក់បន្តលើចំណុចកាត់មុនចាស់យើងយកដាក់កន្លែងយើងកាត់មុនបន្តមកយើងធ្វើការទុកចោលរយៈពេលកន្លះម៉ោងរួចចាំលាងសម្អាតចេញគឺជាការស្រេចតែម្ដងចាស់ខ្ទឹមសនេះគឺមានភាពងាយស្រួលមែនទែនដូចគ្នាគ្រាន់តែយើងចិត្តវាជាសន្និដ្ឋចិត្តចាស់ហើយយើងដាក់កន្លែងចិត្តហិងសន្តិទ្ធហិងស្ដាងស្ដាងអីហីយើងយកមកដាក់កន្លែងដែលយើងកាត់មុនទៅគឺជាការស្រេចតែម្ដងចាទី4គឺត្រសក់ចាត្រសក់វាបានត្រូវបានផ្ដល់សំណើមនិងជួយឲ្យស្បែកនេះគឺស្រស់ថ្លា
ប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយកម្ចាត់មុនបានផងដែរកាន់ត្រសក់ជាមួយនឹងទឹកដោះគោជូរហើយយកមកលាបមុខហើយយើងទុកចោលរយៈពេល20នាទីបន្តមកធ្វើការលាងសម្អាតចេញជាមួយនឹងទឹកក្តៅអ៊ុនៗគឺជាការស្រេចតែម្ដងចាគឺយើងគ្រាន់តែយកត្រសក់របស់យើងចាយកមកលាយជាមួយនឹងទឹកដោះគោជូរហើយធ្វើការចាលាបលើមុខហើយយើងទុកចោលរយៈពេល20នាទីលាងសម្អាតចេញជាមួយទឹកក្តៅអ៊ុនៗគឺជាការស្រេចតែម្ដងចាត្រសក់របស់យើងធ្វើការក្រឡុកឲ្យម៉ត់យកតែទឹករបស់វាមកចាដើម្បីយកមកលាបមុខទី5គឺទឹកកកចាយកវាមកស្អំលើកន្លែងដែលកើតមុន2ទៅ3នាទីដល់ចាដកចេញទុកចោលមួយសន្ទុះរួចស្អំបន្តិចចាស្អំវាបន្តិចទៅ3ទៅ4ដងភាពត្រជាក់របស់ទឹកកកជួយកម្ចាត់ភាពកង្វក់និងជាតិប្រេងចេញពីស្បែកព្រមទាំងសម្រួលចលនាឈាមទៀតផងចាបើយើងនិយាយរួមគឺយើងដាក់នៅលើមុខរបស់យើងហើយចាមួយសន្ទុះយើងធ្វើការស្អំវាមួយសន្ទុះប្រហែលជា3ទៅ4នាទីហើយចាំយើងដកចេញចាហើយ2ទៅ3នាទីអីចាំដកចេញបានដូចគ្នាតែបើយើងត្រាំនឹងការត្រជាក់បានចាគឺយើងទុកវាយូរហើយចាំដកហើយចាំយើងដាក់វិញចាចំនួនតែ3ទៅ4ដងចាគឺយើងនៅធ្វើមុនរបស់យើងហ្នឹងគឺរៀបស្មើបានស្អាតវារៀបម្ដងបន្តិចម្ដងបន្តិចម្ដងចាបើសិនពុកម៉ែបងប្អូនមានបញ្ហាកើតមុនកុំភ្លេចនៅវិធីសាស្ត្រទាំង5នេះដែលជាវិធីសាស្ត្រងាយៗចាសម្រាប់ពុកម៉ែបងប្អូនដែលកចង់កម្ចាត់មុនតាមបែបធម្មជាតិកុំភ្លេចនៅវិធីសាស្ត្រទាំង5នេះឲ្យសោះចាចំណុចពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា